មង្គលលសូត្រទី8សប្បៈសក្តិឆ្លៀវឆ្លាស់ក្នុងសិលសាស្ត្រវិជ្ជាការទាំងពួងជាមង្គលដ៏ឧត្តមអធិប្បាយថាសប្បៈមាន2យ៉ាងគឺអគារសប្បៈ1អនាគារសប្បៈ1អគារសប្បៈគឺសប្បៈរបស់គ្រហស្ថអ្នកគ្រប់គ្រងផ្ទះសំបែងចែកទៅមាន2យ៉ាងគឺសប្បៈរបស់បុរសមានការសិក្សារៀនសូត្រសិលសាស្ត្រផ្សេងៗមានអសរសាស្ត្រគណិតសាស្ត្រវិទ្យាសាស្ត្រជាដើមឬកិច្ចចិញ្ចឹមជីវិតមានការជាងឈើជាងផ្ទះឬពាណិជ្ជកម្មជាដើមមួយសប្បៈសម្រាប់ស្ត្រីគឺការរៀបចំផ្ទះសំបែងចាត់ចែងភោជនាហារជាដើមមួយសក្តិឆ្លៀវឆ្លាស់ក្នុងសប្បៈទាំងនេះជាដើមចាត់ជាមង្គលព្រោះជាហេតុនាំយកនៅលាភសក្ការៈមកឲ្យម្យ៉ាងទៀតសប្បៈសំបីតែមួយដែលបុគ្គលបានរៀនយ៉ាងស្ទាត់ជំនាញហើយរមែងយ៉ាងឧត្តមប្រយោជន៍ឲ្យសម្រេចបានសប្បៈសំបីច្រើនតែមិនស្ទាត់ជំនាញក៏អត់បានការคลายទៅជាថ្នាំពឹសនាំឲ្យក្តៅក្រហាយឥតអំពើដោយរឿងបរោះខ្វិនម្នាក់ជាតួយ៉ាងដែលបានយុសៈដោយសប្បៈឬក៏ស្ទាត់ជំនាញរស់សពខ្លួនសក្តីដំណាលថាមានបរោះខ្វិនម្នាក់ផ្ទាត់ក្របគ្រោះទំលុះស្លឹកឈើកាជារូបដំរីរុកសេះពួកក្មេងកងវិលគោតែនិយាយឲ្យផ្ទាត់ក្របគ្រោះទំលុះស្លឹកជ្រៃក្រំមួយដើមឲ្យកើតជារុកសេះនោះផ្សេងៗហើយវាឲ្យបានទឹកបរិភោគថ្ងៃមួយព្រះរាជាក្រុងពេរណសីស្ដេចយាងទៅក្រសាលអុតឈៀនលុះស្ដេចទៅដល់ដើមជ្រៃក្រំនោះហើយទ្រង់តតឃើញរុកសេះដំរីជាដើមនៅលើស្លឹកឈើក៏ត្រាស់សួររកជនអ្នកធ្វើបរោះខ្វិននោះក៏ក្រាបបង្គំទូលថាខ្ញុំព្រះអង្គធ្វើទើបទ្រង់ឲ្យនាំបរោះខ្វិននោះមកហើយត្រាស់សួរថាអ្នកអាចផ្ទាត់អាចពពែមួយនាលបញ្ចូលក្នុងមាត់បរោះហិតបានទេព្រោះបរោះហិតនោះមាត់រឹងណាស់លុះទ្រង់ព្រះសន្តាប់ថាបរោះខ្វិនអាចធ្វើបានទ្រង់ក៏គេនាំបរោះខ្វិននោះចូលទៅក្នុងព្រះបរមរាជវាំងឲ្យអង្គុយខាងក្នុងវាំងននការបរោះហិតនោះហាមាត់និយាយនឹងព្រះរាជាបរោះខ្វិនក៏ផ្ទាត់អាចពពែមួយដុំចូលក្នុងមាត់ហើយផ្ទាត់ដរាបដល់អស់អាចពពែមួយនាលរួចហើយក៏អង្រួនវាំងននឲ្យសញ្ញាថាអាចពពែអស់ហើយព្រះរាជាមានព្រះរាជអង្ការនឹងបរោហិតថាលោកអាចារ្យខ្ញុំមិនអាចនិយាយនឹងលោកបានទៀតទេព្រោះលោកអាចលេបអាចពពែអស់មួយនាលបានបរោហិតក៏ខ្មាស់លែងហ៊ានហើបមាត់និយាយតទៅទៀតបានព្រះរាជាមានព្រះទ័យសោមនស្សនឹងបរោះខ្វិនណាស់ទ្រង់ប្រទានខ្ញុំប្រុសស្រីជាច្រើនព្រមទាំងស្រុកសួយ8ទៀតបរោះខ្វិនបានយុសៈនេះមកពីសប្បៈដ៏ស្ទាត់ជំនាញរបស់ខ្លួននោះឯងឯអនាគារសប្បៈបានដល់សប្បៈរបស់ពួកបព្វជិតអ្នកមិនមានកង្វល់ដោយផ្ទះសំបែងមានការកាត់ជីវរជាដើមតាមកិច្ចព្រះវិន័យបុគ្គលដែលឆ្លៀសវ័យក្នុងកិច្ចនោះឈ្មោះថាបាននៅបង្គលដ៏ឧត្តមព្រោះជាហេតុបាននៅគុណមានសេចក្តីដំណាលថាកាលថ្ងៃមួយព្រះដ៏មានព្រះភ័ក្រជាម្ចាស់ទ្រង់ពុទ្ធដំណើរទៅកាន់ក្រុងរាជគ្រឹះទ្រង់បានតតឃើញខ្ទង់ស្រែរបស់អ្នកដែនមគធមានរបៀបរៀបរយល្អទ្រង់ត្រាស់នឹងព្រះអានន្ទថាមនាលអានន្ទចូលអ្នកកាត់ជ័យវខ្ទង់ដូចខ្សែរបស់ដែនមគធនេះចោះនឹងរួចសេចក្តីអន្តរាយអំពីចោល
ព្រះអានន្ទទទួលព្រះពុទ្ធដីកាហើយក៏ចាត់ចែងកាត់ជីវរឲ្យជាបញ្ចខណ្ឌេជ្រលក់ហើយនាំចូលថ្វាយព្រះដ៏មានព្រះភិក្ខុព្រះអង្គទ្រង់សរសើរជាអនេកបកាការឆ្លៀសវ័យក្នុងសប្បកម្មទាំងពួងចាត់ថាជាបង្គោលដ៏ឧត្តមព្រោះជាហេតុនាំមកនូវគុណមានបសង្សាជាដើមដូចបានអធិប្បាយមកនេះឯង។